ប្រិយមិត្តយប់មិញនេះបិសាចក្រហមបាទគឺមិនឯកាទេបាទដោយបាទយប់មិញពួកយើងបាទគឺបាទ Chelsea បាទក៏ចាញ់បាទហើយបាទ Liverpool បាទក៏ចាញ់បាទ Real ក៏ចាញ់បាទ Man U ឬក៏បាទចាញ់របស់ពួកយើងបាទគឺបាទទក់សាច់បាទក្រោមបាទទ្វេជើងបាទក្រុមបាទ Brentford បាទ3-1បាទប៉ុន្តែបើយប់មិញបាទគូមួយបាទដែលបាទធ្វើឲ្យបងប្អូនយើងមកស្ទើរតែមិនគួរឲ្យជឿនោះគឺបាទ Real បាទបានបាទបរាជ័យបាទក្រោមបាទទ្វេជើងបាទក្រុមបាទ AT Madrid បាទរហូតដល់ទៅបាទ5-2បងប្អូនយើងបាទគឺជាលទ្ធផលមួយគឺបាទក្រាស់ក្រែលមែនទែនបាទសម្រាប់បាទក្រុមបាទ Real Madrid បាទស្ទើរតែមិនគួរឲ្យជឿណាបងប្អូនយើងបាទ Real បាទចាប់ផ្ដើមមកដល់កាលមក6ប្រកួតបាទគឺមិនដែលស្គាល់ពាក្យថាចាញ់ទេបាទសម្រាប់បាទក្រុម Real បាទចឹងមកធ្វើឲ្យបាទអ្នកគាំទ្រក៏ដូចជាបងប្អូនយើងបាទដែលបាទស្រឡាញ់បាទក្នុងវិស័យបាទកាហ្វេកាទៀវណាបាទក៏បើជីជាក់បាទលើ Real បាទច្រើនដែរពួកយើងមកយប់មិញបាទប៉ុន្តែបាទចុងក្រោយបាទគឺបាទលោក Alonso បាទធ្វើឲ្យបាទ fan គឺថាបាទកាប់មុខតែម្ដងបងយើងបាទគឺបាទទក់សាច់បាទ5-2បាទឃើញថាបាទតម្រង់លេងបាទរបស់បាទក្រុមបាទ AT បាទប៉ះក្រុមផ្សេងផ្សេងបាទដូចជាមិនសូវជាណាស់ណាទេបងប្អូនយើងបាទកីឡាករដូចជាមិនសូវជាប្រឹងប្រែងប្រហែលទេបាទតែបាទប៉ះក្រុមរៀលគឺបាទកីឡាករបាទគឺបាទអារម្មណ៍ពុះកជ្រុលបាទចង់ឈ្នះបាទខ្លាំងមែនទែនបាទអញ្ចឹងមកយប់មិញបាទតើបងប្អូនយើងណាខ្លះបាទដែលបាទសៀងបាទដោយសារ Man U បាទសៀងដោយសារបាទ Chelsea បាទសៀងដោយសារបាទ Liverpool បាទពិសេសនោះគឺបាទសៀងដោយសារបាទក្រុមបាទ Real Madrid របស់យើង។